ចាំដល់ពេលធ្វើការរួចនាងចង់ហូបប្រមាណគឺប្រកាសជាបានប៉ុណ្ណឹងពេលនេះប្រងជួបជាមួយនឹងប្អូនទី3តាហើយបើសិនជាឲ្យមនុស្សទាំងអស់ដឹងថាប្រងមិនជឿមកដល់ភិញធិញនោះលោកពុកអ្នកចាទូគឺពិបាកហើយឯងប្រាំបងពីរឿងទាំងអស់នេះមានប្រយោជន៍អីទេឬមួយក៏មិនដឹងថាពេលនេះពិបាកប៉ុណ្ណាលើកនេះប្រងមិនបាននាំកងទ័ពមកសំបីតែម្នាក់សំបីតែអ៊ីនសៀវម្នាក់នោះក៏មិនបានតាមដែរចលោះពូយីឆ្លៀតទៅកាន់នេះដាក់ទូបន្លំខ្លួនជាស្ដេចរួចចាត់ការគេឲ្យស្លាប់តែម្ដងទៅគេហ៊ានមកភិញធិញតាម្នាក់ឯងច្បាស់ជាមានសម្អាងអីហើយលើថាទេវតាសិនជូនោះម្នាក់អាចទប់ទល់បាន100នាក់កំបិតកាប់មិនមុតឲ្យតែពួកយើងចាប់ខ្លួនប្រជាជនពួកយើងដោះស្រាយយ៉ាងម៉េចរឿងបែបនេះបងមិនយល់ស្របទេសំរិកាវួយសិនជីនសំជួបវួយសិនជីនវួយសិនជីនមកលើកនេះតាមានបំណងអ្វីទៅខ្ញុំគិតថាពេលនេះអ្នកប្រុសកំពុងត្រូវការខ្ញុំវួយសិនជីនលោកមានវិធីចាត់ការទេវតាសិនជូអ្នកប្រុសបរមនេះមិនខុសទេអង្គរៈរបស់លោកគឺជាមនុស្សសាមញ្ញប្រកាសជាធ្វើអ្វីទេវតាសិនជូមិនបានទេតែអ្នកប្រុសក៏មិនបាច់បរមដែរខ្ញុំច្បាស់ជាមានវិធីមិនឲ្យគេរារាំងកិច្ចការរបស់លោកទេវួយសិនជីនលោកឲ្យខ្ញុំជឿជាក់លោកយ៉ាងម៉េចលើថាថ្មីថ្មីនេះលោកគឺចិត្តដិតជាមួយប្អូនទី3បើមិនអាចយកបានទំនុកចិត្តពីអ្នកប្រុសទី3មិននឹងអាចធ្វើគេស្ម័គ្រចិត្តប្រគល់ក្បាលចេញមកទៅនេះគឺស្ដេចក្រាញ់ភិញជាងនៅចៅទូទេវតាសន្តជូននឹងព្រះអង្គមកដល់ភិញធិញបើសិនជាមនុស្សបំពានដល់ព្រះអង្គនឹងទេវតាសិនជូគឺនឹងត្រូវគេប្រហារជីវិតហើយណាលោកពិតជាអាចគ្រប់គ្រងទេវតាសិនជូបានមែនណាទោះបីជាអ្នកប្រុសមិនជឿខ្ញុំក៏គួរតែជឿឪពុកលោកដែរបានន័យថាម៉េចទៅបើស្ដេចក្រាញ់ភិញជាមិនមែនប្រកាសថាខ្ញុំអាចគ្រប់គ្រងទេវតាសិនជូបានគេមិននឹងហ៊ានវាយលុកមកចោលទូដោយមិនប្រើកម្លាំងទ័ពទៅអាម៉ាវួយសិនជីនតោះពួកយើងផឹកទៅល្អលោកម្ចាស់លោកពិតជាចង់ជួយអ្នកប្រុសជួយចឹងមែនទេតាមពិតព្រះអង្គចំណាយកម្លាំងច្រើនយ៉ាងនេះគឺព្រោះតែសម្រាប់ជួយចឹងនិងជ្រោមជ្រែងជួយឈីងនៅឯភិញទីតាពុតនេះគឺប្រហាក់ប្រហែលនឹងផែនការខ្ញុំដែរដើមឡើយចង់ឲ្យកូនប្រុសលោកគង់ទាំងពីររបស់ជូស៊ីទៅស្លាប់នៅចៅទូបើព្រះអង្គមិនខ្លាចនឿយហត់ចាត់ការទៅផ្ទាល់ទៅហើយខ្ញុំប្រកាសជាត្រូវជួយគេហើយប៉ុន្តែព្រះអង្គនៅភិញធិញនិយាយចំពោះលោកគឺដូចជាពិបាកបន្តិចហើយតែក៏ល្អដែរជូស៊ីក៏សប្បាយនៅចៅទូដែរហើយម្យ៉ាងទៀតព្រះអង្គនៅទីនេះពីអ្នកបងប្អូននោះក៏ប្រកាសជាអាចនៅភិញធិញដែរហើយមិនត្រូវទេលោកម្ចាស់លោកបារម្ភពីអ្វីទៅអ៊ីងសៀវបាត់ខ្លួនហើយព្រះអង្គមកភិញធិញរៀបចំអន្តៈធំយ៉ាងនេះតែបែរជាមិនឃើញសមោររបស់អ៊ីងសៀវទៅវិញ
ឆាប់ឡើងសពផ្សាយបញ្ជាតាមរកដំណឹងរបស់អ៊ិនសៀវភ្លៀងបាទបងធំជួយឆឹងជួបជើងហើយហើយបានជាលោកជុំគង់ហើយជាអ្នកណាទៅហ៊ានបន្លំខ្លួនជាព្រះអង្គដាក់បោកប្រាក់គេនិយាយពង្វក់គេនៅភិញធិញផងបងធំត្រង់ពុតជាមាត់ឯងទេស្ដាប់ឲ្យច្បាស់ណាបន្តែជិតឆាំជម្រាបមិនជាជាមួយឯងជើងជាស្ដាច់ស៊ូឈន់ពេលនេះធ្វើដំណើរមកដល់ទីនេះពលលោកមិនត្រឹមតែមិនទទួលយើងទេនៅហ៊ានបំពានយើងទៀតពេញធេងមើលទៅលោកឆុងបះបោពេលនេះព្រះអង្គនៅចៅទូមានឪពុករបស់ខ្ញុំជួយជ្រោមជ្រែងលោកគឺជារាជថ្លាំធំហ៊ានបន្លំខ្លួនជាស្ដេចផងចូលទៅតាមទៅតាមមើលបងតោះសុំអេនោះពួកគេទើបដែរតែពួកគេទៅគឺមែនហើយគឺជាផ្ទះរបស់វួយសឹងជិនតោះពួកយើងតាទៅទៅលោកមកចាព្រះអង្គនឹងជួឆឹងបិឆោតកងទ័ពរបស់ជួសុងមកកាន់ដំណាក់របស់យើងតាមពិតរងចាំខ្ញុំនៅទីនេះសោះខ្ញុំបានជាចាញ់បោកធួស៊ីងទៅវិញតាមពិតគោលដៅពិតប្រកបរបស់ព្រះអង្គគ្រាន់តែចង់ឲ្យខ្ញុំទៅផ្ដោតដំណឹងឲ្យជួឆឹងឲ្យជួឆឹងលើកទ័ពមកគេគឺចង់ចាត់ការកូនប្រុសទាំងពីររបស់ជូស៊ីនៅសំណាក់របស់ខ្ញុំអញ្ចឹងពួកយើងគិតចាំមិនទៅសើពីដំណឹងរបស់អ៊ីងសៀហើយនឹងឆាប់បន្ថែមមនុស្សទៅសើបទៅប្រងចិត្តមកដល់ខាងក្រោមហើយនេះគឺនៅក្នុងទឹកដីរបស់លោកសម្រាប់អ្នកប្រធមរបស់គ្រួសារជាងចោលស្ដេចត្រាញ់នឹងមកវិញនៅតែខ្ញុំបកស្រាយតដែលឆប់ឡើងជីកដេញ3ហាត់ក៏ត្រូវទៅរកអ៊ីងសៀឲ្យឃើញដែរគេច្បាស់ជាចំណុចសំខាន់ហើយបាទជួយឈិញឯកថាវួយសង្ជិននៅតែការពីឯងទៀតតែមែនទេវួយសង្ជិនគេគ្រាន់តែជាមនុស្សអ្នកក្នុងចំណោមទស្សនិកជននោះទេចាំខ្លួនគេទៅលីងឡុងឲ្យចាំឡើងដកថយអូធូស៊ីរកចេញទៅ
្រះអង្គទូលមកគុំមិនទោះទូលមកគុំក៏ត្រូវគេពង្រក់ទើបស្មានថាមានមនុស្សបន្លំខ្លួនជាព្រះអង្គទុកជីវិតផងក្រាបទូលសូមប្រោះស្ដេចក្រាញ់ភីងជាងជូឆឹងជូភីងបះបោចង់ធ្វើគុតស្ដេចមិនអាចលើកលែងទូបានមានទូប្រហារជីវិតទូលមកគុំទទួលរិទ្ធវិជាមកមកដល់ថាខ្ញុំបែជាត្រូវអូនទី3ឯងលើកលែងឲ្យបងទៅសម្រាប់បងហើយលោកពុកក៏មិនអាចក្រាបទូលប្រងកំចាត់ជនក្បត់បានហើយអ្នកផ្សេងទៀតចាត់ការយ៉ាងម៉េចទៅ